តើមិត្តប្រុសរបស់អ្នកមានភាពចាស់ទុំគ្រប់គ្រាន់ឬនៅសម្រាប់អ្នកសំណួរទី1ជាការពិតណាស់ព្រះគម្ពីរបង្គាប់ឲ្យគ្រឹះបរិស័ទរៀបការក្នុងព្រះម្ចាស់ដែលនោះមានន័យថារៀបការជាមួយគ្រឹះបរិស័ទផ្សេងទៀតប៉ុន្តែសប្តាហ៍នេះដោយសារគេងាយទទួលស្គាល់អ្នកដែលថាខ្លួនជាគ្រឹះបរិស័ទជាគ្រឹះបរិស័ទលឿនពេកដូច្នេះយើងងាយនឹងក៏សង្កត់អំពីការលូតលាស់ខាងឯវិញ្ញាណដែលថាបុរសនិងស្ត្រីគូមានលក្ខណៈយ៉ាងដូចម្ដេចទើបអាចធ្វើជាប្តីឬប្រពន្ធបានជាការពិតណាស់ខ្ញុំគិតថាអ្វីដែលលោកអ្នកកំពុងតែស្វែងរកគឺជាភាពមត់ចត់មួយអំពីការលូតលាស់នៅក្នុងជំនឿរបស់បុគ្គលណាម្នាក់ការលូតលាស់ក្នុងការគោរពកោតខ្លាចព្រះខ្ញុំគិតថារបៀបដែលក្រុមជំនុំពិតជាអាចបម្រើដល់និងជួយដល់គ្រួបរស័តនៅលើបានក្នុងការគិតពិចារណាអំពីចំណងអពិភិពានិងការចែកចង់បានគឺថានៅក្នុងសម្ព័ន្ធនៃសហគមន៍ក្នុងសេចក្តីជំនឿបុគ្គលម្នាក់គួរតែស្គាល់និងគួរតែមានអ្នកដទៃជំវិញពួកគាត់ដែលអាចនិយាយអំពីលក្ខណៈសម្បត្តិរបស់ពួកគាត់មិនថាពួកគាត់កំពុងរត់លោនៅក្នុងព្រះម្ចាស់មិនថាពួកគាត់មានភាពម៉ត់ចត់អំពីការរត់លោនៅក្នុងព្រះម្ចាស់ឬក៏ថាតើពួកគាត់កំពុងសម្លាប់អំពើបាបនៅក្នុងជីវិតរបស់គាត់ឬក៏អត់នោះគឺជាអ្វីដែលលោកអ្នកគួរតែចង់ស្វែងយល់លោកអ្នកកំពុងសួរថាតើមានភាពម៉ត់ចត់នៅក្នុងបុគ្គលម្នាក់នេះក្នុងការរត់លោក្នុងទំនាក់ទំនងហើយក្នុងការយល់ដឹងរបស់ពួកគាត់ជាមួយព្រះម្ចាស់ដែរឬទេដោយសារអ្វីដែលខ្ញុំបានឃើញនោះគឺជារឿងគួរឲ្យសោកស្ដាយណាស់ត្រង់ថាគ្រឹះបរិស័ទនៅលាវពួកគេនឹងមកដល់ចំណុចមួយដែលត្រូវការខ្លាំងជាពិសេសសម្រាប់ស្ត្រីវ័យក្មេងហើយពួកគាត់នឹងលើកឡើងថាមិនអីទេគាត់ជាគ្រឹះបរិស័ទគាត់ក៏មកព្រះវិហារដែរហើយអ្វីដែលពួកគេកំពុងនិយាយនោះគឺថាពួកគេមកព្រះវិហារតា2ទៅ3ដងក្នុងមួយខែប៉ុន្តែដល់ពេលមិនមកថ្វាយបង្គំវិញពួកគេមិនមានភាពបត់ចត់អំពីការដុតលោះក្នុងការយល់ដឹងពីព្រះម្ចាស់ឬការរៀបចំរានក្នុងការយកដឹងពីព្រះគម្ពីរឬក៏ជាបកគោដែលចំណាយពេលអធិដ្ឋាននោះទេมันមានភាពរស់រៀនឬក៏ស្លាប់ពិតប្រាកដណាមួយដែលគេអាចរកឃើញក្នុងបកគោបែបនេះហើយក៏គ្មាននរណាម្នាក់ស្គាល់ពួកគេគ្រប់គ្រាន់ក្នុងការនិយាយអំពីភាពរៀបចំរាននៅក្នុងអត្តចរិតរបស់ពួកគេបានឡើយដូច្នេះខ្ញុំគិតថានេះគឺជាអ្វីដែលលោកអ្នកកំពុងស្វែងរកតើបកគោនោះមានភាពម៉ត់ចត់ណាមួយតាក់ទងនឹងការលូតលាស់ក្នុងអ្វីដែលតាក់ទងនឹងព្រះអម្ចាស់ដែរឬទេភាពជាសាក្នុងសហគមន៍ជាការអនុវត្តពួកគាត់បានចូលរួមនៅក្នុងជីវិតរបស់ក្រុមជំនុំពួកគាត់បានស្វែងរកអ្នកដទៃដើម្បីនិយាយណែនាំមកកាន់ជីវិតរបស់ខ្លួនពួកគាត់ទទួលបានការបង្រៀនក្នុងភាពជាសិស្សមិនថាតាមរយៈខ្លួនឯងឬក៏អ្នកដទៃនោះទេដូច្នេះពួកគាត់មានចំណាយក្នុងក្រុមជំនុំតាក់ទងនឹងភាពជាសិស្សឬក៏ពួកគាត់អាចស្វែងរកអ្នកចាស់ទុំជាងហើយអញ្ជើញគាត់ក្នុងការនិយាយណែនាំមកកាន់ជីវិតរបស់គាត់បានដែរហើយខ្ញុំក៏ថាបើសិនបើពួកគាត់មានចំណែកដូចដែលបានលើកឡើងនៅខាងលើនោះជារង្វាន់ដែលមានសុវត្ថិភាពជាងដែលថាពួកគាត់គូសចំណាំលើព្រះគម្ពីរការស្គាល់ព្រះគម្ពីរឬក៏ការដែលលោកអ្នកឃើញពួកគាត់នៅពេលថ្វាយបង្គំរៀងរាល់សប្តាហ៍ទៀតផង